ណែខ្ញុំមិនទៅអ្នកដែលចង់ធ្វើបាបគឺជានាងទេដឹង លោកតកែមកចុះ រត់ទៅចាំមើលថានាងរត់ដល់ណាទៀត លោកតកែខ្ញុំខ្លាច ពិតជាមានជង្គង់មែនកុំខ្លាចឈរនៅក្រៅខ្នងខ្ញុំខ្ញុំការពារនាង សាច់បោធំស្ថានភាពមិនសូវស្រួលទេកញ្ជ្រោងនេះដូចជាមានចេតនាបញ្ឆោតពួកយើងមកទីនេះហើយយោងតាមភាពកលិចកលុយរបស់កញ្ជ្រោងកន្ទុយ9ប្រកាសជាមិនរកផ្លូវស្លាប់ដាក់ខ្លួនទេឬមួយអំណាចនេះខ្លាំងជាងខ្ញុំខ្ញុំគ្មានអារម្មណ៍ដឹងពីចំហាយគេសោះកម្លាំងរបស់វាខ្លាចจะខ្លាំងលើសគេហើយថាម៉េចខ្លាំងលើសគេហ៎ ខ្ញុំប្រមានឯងកុំធ្វើប្រេះផ្ដាយសោះមិនចឹងមិនចឹងខ្ញុំគួរសមទេ ណែដល់បងណាសុំសួរថាចេញមកពិបាកខាងណាដែរ យគង់ដូចជាពួកឯងនិយាយស្ដីសុភាពរៀបសារក្នុងដៃមានការដើរអាវុធច្រើនទៀតថតកុនមែនទេ រៀបច្បងលេងសើចពេកហើយពួកខ្ញុំទទួលការពឹងពាក់អំពីមេបាក់មកចាប់កញ្ជ្រោងមួយក្បាលនេះទេសូមរៀបច្បងទុកមុខឲ្យខ្ញុំផងថ្ងៃក្រោយប្រកាសជាអរគុណមិនខាន អរគុណណាមនុស្សអស់នេះមានជំងឺទេដឹង លោកតកែពួកគេជាមនុស្សឆ្កួតចង់ធ្វើបាបខ្ញុំហើយនៅចង់ចាប់ខ្ញុំលក់ឲ្យគេទៀតផង ថាម៉េចគូហាត់យ៉ាងនឹងផងនាងទុកចិត្តចុះចាំមើលខ្ញុំចាត់ការពួកគេ អេណែណែណែរៀបច្បងតាំងពីបុរាណមកមនុស្សនឹងបីសាច់មិនត្រូវគ្នាទេលោកបាយជាប្រកាសការពារកញ្ជ្រោងនេះហ៎នេះខ្លាចតែមិនសមទេដឹង នាងជាកញ្ជ្រោងមិនខុសទេតែលោកប្រុសប្រុសគ្នាច្រើនធ្វើបាបស្រីម្នាក់ទុកជាស្អីដែរទៅបាទខ្លាំងឆាប់ចូលមក អឺណែយ៉ានេះអីនេះជាពុទ្ធៅទេវតាពុះមេឃដែលគេនិយាយតគ្នានោះហើយអាយ៉ាពុទ្ធៅទេវតាពុះមេឃនេះក៏នោះទេវតាផានគួយយកចុះមកពីមេឃពិតជាពុទ្ធៅហ្នឹងហើយ សាច់បោធំមានអាវុធទេវតានេះពួកយើងមិនដៃគូគេទេ ដកថយទៅចេញគូតាចុះពីភ្នំដកថយទៅចាំអើ អេនេះទៅហើយមែនទេខ្ញុំមិនទាន់ចូលតួផងទេ លោកតកែលោកពិតជាប្រកែមែន កត់ហើយអត់ទេក្រែងខ្ញុំដេញនាងចេញហើយតែ ខ្លាចខ្ញុំចុកលុយមកឲ្យលោកអី500ម៉ឺនមួយសែនក៏មិនខ្វះ 500ម៉ឺនហើយហើយអស់ណាស់ប្រសើរមែនទីបំផុតខ្ញុំអាចដណ្ដឹងសៀវឡានបានហើយជប់សិននាងខ្ញុំចានយ៉ាងហ្នឹងនាងនាងមិនមែនចង់ធ្វើការនៅកន្លែងខ្ញុំមួយជីវិតទេដឹងហី លោកតកែយ៉ាងម៉េចមិនព្រមទេ ក្រៅមេឃនឹងមានរឡោបែបហ្នឹងមកពីណាទៅណាហើយចាំមិនខ្វល់ទេសៀវឡានសំខាន់ជាង លោកតា ហានអឺដើរជួសជុលរួចហើយ លោកតាដើរជួសជុលមិនបានទេ ឬមួយអ្នកជួសជុលដើរមិននៅ លោកតាធ្វើច្បាប់ដើរជួសជុលមិនបានតែលោកថកែនោះបានឲ្យដើរទេវតាមួយផ្សេងទៀតមកឲ្យខ្ញុំ ដើរស្អីប្រៀបនឹងដើរបុរាណរបស់គ្រួសារឈូហានអឺឯងរកខុសកន្លែងហើយហើយត្រូវគេបោកប្រាស់ទី អើលោកតាស្ដាប់ខ្ញុំបកស្រាយសិន ដើរបុរាណគ្រួសារឈូបន្តមករាប់ពាន់ឆ្នាំសម្រាប់បិសាចរាប់មិនអស់ជាអាវុធយុទ្ធសិលលំដាប់ឯងប្រកាសជាត្រូវគេកុហកហើយណើ ខ្ញុំ សម្បីដើរគ្រួសារឈូក៏យើងហ៊ានកុហកដែរចាំមើលយើងនឹងកំទេចហារបស់ឯងទៅពួកឯង លោកតាមិនចឹងលោកតាមើលសិនទេ ដើរសៀនយៀននេះពិតជាដើរទេវតាដាច់គេមែនដើរសៀនយៀន លោកតាដើរនេះល្អជាងដើរបុរាណណា ល្អល្អនេះពិតជាមិនអន់មែននេះជាដើររបស់អធិរាជដែលគេនិយាយតគ្នាហើយហានអឺអ្នកដែលឲ្យដើរនេះមកឯងគេនៅណាទៅ គេនៅកន្លែងលោកតាប្រាប់នឹងហើយហាងអានភីងគូវ៉ាន់ ខុសហើយយើងប្រាប់ឯងនោះគឺហាងភេងអានគូវ៉ាន់នេះជប់សិនហានអឺយើងត្រូវកោឲ្យឯងលះបង់មិនស្ដាយទេចាំបាច់ត្រូវយកចិត្តថកែម្នាក់នោះទោះជាឲ្យគ្រឹះគ្រួសារឈូពាន់ឆ្នាំក៏មិនត្រូវស្ដាយដែរយល់ទេ ខ្ញុំដឹងហើយលោកតាខ្ញុំទៅភ្លាម អ្នកនាងគ្រួសារវាងផ្ញើលិខិតអញ្ជើញអ្នកប្រុសគ្រួសារវាងរៀបការថ្ងៃនេះចង់អញ្ជើញអ្នកនាង ក្រុមគ្រួសារវាងសំជិញខ្ញុំដែរមិនឃើញខ្ញុំកំពុងរវល់ទេផ្ញើរបស់អញតែងទួចទៅវាបានហើយ បាទឯងមកធ្វើស្អី បងធំខ្ញុំមករកសៀវឡាន សេឡានចាប់ពីថ្ងៃនេះទៅឯងមិនបាច់មកទៀតទេ ហេតុអី ព្រោះផុតពីថ្ងៃនេះទៅសេឡានជាលោកស្រីតូចរបស់វាងស៊ឺគ្រប់ហើយណា អ្នកស្រីតូចមានន័យថាម៉េចទៅ មនុស្សឈួតនៅមិនយល់ទៀតទេសេឡានរៀបការហើយ បាទហើយខ្ញុំនិយាយជាមួយគេទៀតទៅម៉ាក់នៅសឹងធានគ្រប់រងចាំពួកយើងផុតពីថ្ងៃនេះទៅពួកយើងជាមនុស្សរបស់សង្គមជាន់ខ្ពស់ហើយនិយាយជាមួយសម្រាប់ជាន់ទាបដូចគេហ្នឹងមានតែធ្វើឲ្យពួកយើងអាប់អោនទៅជាមួយទេតោះយើង មិនបានទេខ្ញុំមិនព្រម